À, trái chua. Ui, phố mực. Trái khai. Nghe. Ui, trái cành. Không có này. Rồi lương ô cái, thôi bên. Tao à, tao à, tao à, tao à. Mùi. Ô này. Ừ. Ủa, khổ mức. Ủa, mà nó mà nó lắm. Tôi thấy cái ổn. Thấy cái. Ủa, thấy cái. Thấy chỗ. Ủa, thú mà. Ủa, nhạc là. Ủa, là say. Tung. Bàn tung. Ba, thấy cranh. Ủa, thấy chỗ. Ba. Ở những bàn bàn ăn tí, bàn hộp. Ủa, mặc bé lại không ô. À, từ này, Chung, chọn sân cái kia bằng. Để bơm chặt trái đi nhá. Ô, bơm được bèn. À, bơm, cả lúc á. Cả lúc bàn trái mà lo ấy. Tôi mọt trái chân này. Bây giờ mình hẹn hai chân chân này, bóng bốn của đời xa. Em xong trái ra đi. នឹងបានតិចបានច្រើនយើងចាំអត់លទ្ធផលទាំងអស់គ្នាពេលដែលយើងបូមរីងហើយអ្ហាទូហើយឥឡូវដាក់ចូលสมุนว่าไปเបងឡាបហើយយើងស្រេម្នាក់វិញចុះក្រោមតិចអូកែវបុយបងបាច់ឡៃThank you.
រីងយើងចុះចាប់បងប្អូនបានខ្លះបាទហើយយើងរៀបបន្តទៀតព្រោះយើងចាប់វិញបានខ្លះហើយខ្លះហើយនេះអូយត្រីក្រាញ់បងប្អូនឡើងលឿងអោកហ្នឹងធុបហ្នឹងអានតូអានតូបានតោះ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 ហេមួយអូណាត្រីអូខំអូបានលើមកកណោអត់ច្រើនហើយវាចុះនេះបងអូនតែខាងខំទុយតែគេអូនតែក្រាញ់អូធំអូនោះក្តាមវាវិញកើមអូខាងត្រូវអូខំស្លឹកហើយអូនេះបាទត្រីទៀតទូអអូយភូមិស្លាក់ហ្នឹងត្រីខាយអូត្រីអូត្រីគេត្រីទូអូយធំហ្នឹងអូញ៉ាក់ប្លាអូប្លាស្អីហ្នឹងរួចចាំបងប្អូនអូខ្លាចតែមុតចុកអូនេះកោមស្លាក់ហ្នឹងអឺទួអញ្ចាទៀតពេញមុខអូឥឡូវបានច្រើនគូសមដែរបងប្អូនប៊ូមប្រហែលជា25នាទីមិញយើងប៊ូមប្រហែលជា25នាទីវារីងបានហើយខ្លះហើយយើងលាងទឹកវាបន្តិចវាភ្លឺតិចណាបានពេអូចេញកូនតុងខ្ញុំហ្នឹងស្គាលចាប់មកបានតុងណាតុងណាបងប្អូនតុងក៏ច្រើនដែរណាធំបានសិនតុងគឺយើងបានដាមតុងបានតុងបាទត្រីក្រាញ់ត្រីទួកបាទហើយយើងបានប៉ុណ្្នឹងទេបានហូបរួចមកពេលហ្នឹងបងអូបាទតនេតនេឃើញស្រះហ្នឹងនេះទឹកវានៅតិចដែរអញ្ចឹងទិញសាំងគេមក1លីត្រមកហើយដាក់បូមបាយជា20នាទីឥឡូវរៀងចាប់បានត្រីប៉ុណ្្នឹងឯងឥឡូវយើងបានប៉ុណ្្នឹងឥឡូវខ្ញុំយកត្រីយកទៅស្ទះសិនហើយចាំមកអូមសិនយើងយកទៅស្ទះវិញបងប្អូនបាទអើយស្ទះបឡាតុងតុងធំណាតុងធំណាបាទតុងបាន2 3ធំធំអាហ្នឹងចាប់មុំបានពេញទឹកតែទួកទៅផ្ទះសិនណាយកនេះទៅសិនចាំមកវិញចាំមកយកសិនមកអូនមកយកផ្ទះ